សារាយសមុទ្រ pure spirulina បានន័យថា spirulina សុទ្ធ100%អត់មានលាយអីទេហើយបើយើងនិយាយពីសារាយសមុទ្របងប្អូនប្រហែលជាស្គាល់ហើយព្រោះឥឡូវវាលេងនៅសមុទ្រហើយមនុស្សយើងមានបច្ចេកវិទ្យានៅក្នុងការដាំដុះមិនចាំបាច់ទៅប្រមូលពីសមុទ្រដូចកាលសម័យពីដើមទេវាមានសារជាតិចិញ្ចឹមគ្រប់ដែលសរីរាង្គយើងត្រូវការវាមានបណ្ដុំពពួកវីតាមីនចម្រុះគ្រប់មុខចឹងទៅវាមានពពួកប្រូតេអ៊ីនគ្រប់មុខវាមានពពួកខ្លាញ់ល្អវាមានអ្វីដែលសរីរាង្គយើងត្រូវការនោះនៅក្នុងមានលើសពីបន្លែផ្លែឈើផ្សេងផ្សេងបងប្អូនសម្រាប់បងប្អូនដែលត្រូវការថែទាំសុខភាពប្រចាំថ្ងៃត្រូវការសារជាតិចិញ្ចឹមគ្រប់ឧទាហរណ៍ថាឆ្អឹងរបស់បងប្អូនហ្នឹងត្រូវការអីចិញ្ចឹមប្រចាំថ្ងៃនៅក្នុងនេះមានចឹងទៅតសួតថ្លើមប្រមាត់បេះដូងតរងនោមឬក៏កាពះពោះវៀនខួរក្បាលភ្នែកដែលត្រូវការអីនៅក្នុងនេះមានបាទអញ្ចឹងនៅក្នុងនេះមានសារជាតិចិញ្ចឹមគ្រប់ដែលសរីរាង្គយើងត្រូវការនៅក្នុងការជំនួយសុខភាពរបស់យើងប្រចាំថ្ងៃមិនមែនបងប្អូនទិញទៅសម្រាប់ព្យាបាលនេះព្យាបាលនោះទិសដៅនេះទិសដៅនោះទេហើយតម្លៃមិនថ្លៃទេបងប្អូនមកកំប៉ុងនេះមាន500គ្រាប់បងប្អូនហូបបានជិត2ខែបានអស់ហើយតម្លៃតែ17ដុល្លារទេហើយបើបងប្អូនយកនៅថ្ងៃនេះខ្ញុំថែមជូនថ្នាំដុសធ្មេញមួយណាបងប្អូនហើយបើបងប្អូនយក2 2ខ្ញុំថែមថ្នាំដុសធ្មេញ2ហើយខ្ញុំ free ដឹកទៀតតែបើយកមួយសេវាដឹក2រៀលបើយក2ខ្ញុំ free ដឹកជូនបងប្អូនណាបងប្អូនណាដែលឲ្យតម្លៃទៅលើការថែទាំសុខភាពជំនួយសុខភាពប្រចាំថ្ងៃអញ្ចឹងបងប្អូនទិញប្រើទៅបនខ្ញុំសុទ្ធ100%។